ួរលោកលោកស្រីកញ្ញាខ្ញុំសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅពេលនេះម៉ោង1រសៀលកម្មវិធីព័ត៌មានដោយសារពិសេសប្រមុខរដ្ឋាភិបាលកម្ពុជាប្រមានបរទេសដែលចេញសេចក្តីថ្លែងការណ៍ថ្កោលទោសការចាប់ខ្លួនលោកកឹមសុខាលោកសំរងស៊ីថាការចោទលោកកឹមសុខាពីបទក្បត់ជាតិគឺជាលះដើម្បីកម្ចាត់ក្បាលម៉ាស៊ីនបកប្រឆាំងការយ៉ាឡាយកាសាដឹកខាមឌីដេលីលែងមានសកម្មភាពហើយនៅព្រឹកនេះសត្វថ្មាត3ប្រភេទកំពុងជួបបញ្ហាប្រឈមដ៏ធ្ងន់ធ្ងរអេរ៉ង់សាឡាបងប្រព័ន្ធខែលម៉ាស៊ីនថ្មីនៅបង្ហាញមូលដ្ឋានសម្រាប់ដ្រូន RFIជុំវិញការចាប់ខ្លួនលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិពីបាត់ក្បត់ជាតិលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាថ្មីម្ដងទៀតនៅព្រឹកនេះក្នុងឱកាសអញ្ជើញសម្ពោធដាក់ឲ្យប្រើប្រាស់វិហារអ៊ីស្លាមក្នុងខេត្តកំពង់ចាមបានប្រមានបរទេសទាំងឡាយគំលុកដាក់កិច្ចការផ្ទៃក្នុងកម្ពុជាការប្រមានរបស់លោកជាថ្មីនេះធ្វើឡើងក្រោយប្រតិកម្មពីសហគមន៍អន្តរជាតិធ្លាក់មកជាបន្តបន្ទាប់ថ្កោលទោសការចាប់ខ្លួនលោកកឹមសុខាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងថាលែងឲ្យបរទេសប្រើខ្មែរសម្រាប់ខ្មែរខ្លួនឯងបន្តទៀតហើយលោកក៏ចាត់ទុកសេចក្តីថ្លែងការណ៍នេះដែរការពីលោកសុខាគឺជាការការពារអាយុរបស់ខ្លួនឲ្យរួចផុតពីការចាប់ប្រកាន់តែប៉ុណ្ណោះប្រមុខរដ្ឋាភិបាលកម្ពុជាអះអាងថាកម្ពុជានឹងបន្តសិក្សាតាមផ្លូវច្បាប់ដើម្បីវិច្ឆិកមុខបរទេសដែលនៅពីក្រោយការផ្ដាល់ផែនការសម្ងាត់បណ្ដោះបណ្ដាប្រធានគណៈបក្សសង្គ្រោះជាតិសូមស្ដាប់ប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនវាមានតម្រូវការច្រើនណាស់សម្រាប់យើងដើម្បីបន្តដំណើរទៅមុខជាមួយគ្នាជាមួយនឹងសន្តិភាពដែលត្រូវរក្សាឲ្យបាននៅក្នុងដៃរបស់យើងហើយមិនត្រូវឲ្យក្រុមណាមួយមកបំផ្លិចបំផ្លាញតាមរយៈការធ្វើអាយ៉ងរបស់ជនបរទេសហើយមកបំផ្លិចបំផ្លាញខ្មែរដូចជានៅក្នុងឆ្នាំ1990ដែលយើងទើបមករកឃើញថ្មីថ្មីនេះអំពីអំពើក្បត់របស់ជនដែលយើងបានចាប់ខ្លួនរួចមកហើយខ្ញុំគិតថាទុកឲ្យតុលាការជាអ្នកកំណត់ជោគវាសនារបស់ពួកគេតតទៀតហើយយើងក្រំតែប្រាំផ្ញើថាអ្នកដែលបានធ្វើសក្តិថ្លែងការដើម្បីការពារនៅជន់នេះគឺវាក្រំតែជាការការពារអាយ៉ងរបស់ខ្លួនហើយរួចផុតពីការចោទប្រកាន់តែប៉ុណ្ណោះសូមគោរពអធិបតេយ្យជាតិរបស់កម្ពុជាមិនត្រូវប្រើប្រាស់វិធីផ្ដួលរំលំតាមរយៈរបស់ដែលហៅថាបដិវត្តន៍ពណ៌ទេសូមបញ្ជាក់ថាភ្លាមៗចាប់តាំងពីការចាប់ខ្លួនលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិរហូតមកទល់ពេលនេះសេចក្តីថ្លែងការណ៍គាំទ្រចំណាត់ការរបស់អាជ្ញាធរមានសមត្ថកិច្ចបានធ្លាក់មកជាបន្តបន្ទាប់ពិសេសភាគច្រើនលើសលប់ពីសំណាក់ក្រសួងស្ថាប័នក្រោមបង្គាប់រដ្ឋាភិបាលដល់ឡាយយើងងាកមកចាប់អារម្មណ៍ជាមួយប្រតិកម្មជំទាស់ការចាប់ខ្លួនលោកកឹមសុខាវិញម្ដងតាមរយៈទំព័រ Facebook ផ្លូវការរបស់ខ្លួនកាលពីយប់មិញលោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិបានចាត់ទុកការចាប់ខ្លួននិងការចាប់ប្រកាន់លោកកឹមសុខាដែលជាប្រធានគណៈបក្សសង្គ្រោះជាតិបច្ចុប្បន្នថាដើម្បីតែចង់រំលាយក្បាលម៉ាស៊ីនគណៈបក្សប្រឆាំងការអះអាងរបស់លោកសំរងស៊ីនេះពេលនេះធ្វើឡើងស្របពេលដែលកំពុងមានប្រតិកម្មយ៉ាងសម្បំពីវិជ្ជាជីវៈនិងអន្តរជាតិជុំវិញការចាប់ខ្លួនលោកកឹមសុខាទាំងកណ្ដាលយប់និងបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារត្រពាំងផ្លុងក្នុងខេត្តបងខ្ញុំយើងស្ដាប់បានសកលធាអ្នកក្នុងសំណេររបស់ខ្លួនប្រមាណជាជិត1ទំព័រលោកសំរងស៊ីបានអះអាងថាលោកបានស្គាល់លោកកឹមសុខាហើយបានតាមដានសកម្មភាពនយោបាយរបស់លោកអស់រយៈពេល25ឆ្នាំមកហើយដូច្នេះលោកអាចបញ្ជាក់ថាការដែលរដ្ឋអំណាចខ្មែរប្រើប្រាស់សេចក្តីថ្លែងការណ៍របស់លោកកឹមសុខានៅចំពោះមុខអ្នកគាំទ្រគណបកសង្គ្រោះជាតិមួយក្រុមនៅប្រទេសអូស្ត្រាលីក្នុងខែវិច្ឆិកាឆ្នាំ2013ដើម្បីចោទប្រកាន់លោកពីបទក្បត់ជាតិនិងខុបគិតជាមួយបរទេសនោះគឺជាលេសដើម្បីកម្ចាត់ក្បាលម៉ាស៊ីនគណបកប្រឆាំងនៅមុនការបោះឆ្នោតថ្នាក់ជាតិមកដល់នៅខែកក្កដាឆ្នាំ2018លោកអតីតប្រមុខគណបកប្រឆាំងរូបនេះថែមទាំងចាត់ទុកការចោទប្រកាន់នេះទៀតថាគ្មានមូលដ្ឋានតតែសោះពីព្រោះថាតាំងតែពីលោកបានធ្វើជាប្រធានគណបកសង្គ្រោះជាតិកាលពីខែមេសាឆ្នាំ2013រហូតដល់ថ្ងៃដែលលោកបានលាលែងក្នុងខែកុម្ភៈឆ្នាំ2017មកលោកសំរងស៊ីបានគូសបញ្ជាក់ថាគណបកសង្គ្រោះជាតិមិនដែលនឹកឃើញហើយក៏មិនដែលធ្វើសកម្មភាពអ្វីមួយដែលអាចយកជាមូលដ្ឋានដើម្បីធ្វើការចោទប្រកាន់ខ្លួននេះលោកកឹមសុខាត្រូវបានអាជ្ញាធរខ្មែរចាប់ខ្លួនកាលពីយប់រំលងអាត្រាឈានចូលថ្ងៃទី3ខែកញ្ញាក្រោមការចាប់ប្រកាន់ពីបទក្បត់ជាតិចំពោះពាក្យថាក្បត់ជាតិនេះលោកសំរងស៊ីបានចោទជាសំណួរថាតើជាអំពើក្បត់ជាតិឬការដែលគេគ្រាន់តែចង់ឲ្យមានការផ្លាស់ប្ដូរតាមបែបបទប្រជាធិបតេយ្យហើយព្យាយាមសម្រេចគោលដៅនេះម្យ៉ាងវិញទៀតលោកក៏បានចោទសួរដែរថាតើជាការខុបខិតជាមួយបរទេសឬការដែលគេស្វែងរកសាមគ្គីភាពពីអ្នកប្រជាធិបតេយ្យទាំងអស់នៅក្នុងពិភពលោកដែលមានជំនឿលើគុណ
ដែលមានការចូលរួមពីអ្នកជំនាញពីអង្គការក្រៅរដ្ឋាភិបាលជាគ្រូបង្ហាត់នោះ សម្រាប់គណៈបកសង្គ្រោះជាតិការចាប់ខ្លួនលោកកឹមសុខាក្រុមបោះចោតក្បត់ជាតិនេះគឺធ្វើឡើងដោយហេតុផលនយោបាយនិងជាទង្វើរំលោភច្បាប់និងរដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាគណៈបកប្រឆាំងក៏បានអំពាវនាវឱ្យអាជ្ញាធរខ្មែរដោះលែងលោកកឹមសុខាជាបន្ទាន់និងបានអំពាវនាវឱ្យសហគមន៍អន្តរជាតិជួយធ្វើអន្តរាគមន៍ដើម្បីឱ្យមានការដោះលែងលោកកឹមសុខាវិញផងដែរ ចំណែកឯក្រសួងការបរទេសអាមេរិកនិងសហភាពអឺរ៉ុបនៅយុគមួយនេះបានចេញសេចក្តីថ្លែងការណ៍បង្ហាញពីក្តីបារម្ភក្រោយការចាប់ខ្លួនលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិនិងដាក់សំណួរទៅលើដំណើរការនិងភាពដែលអាចជួយទុកចិត្តបានចំពោះការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅឆ្នាំ2015នេះនៅក្នុងសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសអាមេរិកពីយុគមួយនេះបានកត់សម្គាល់ថាការចាប់ខ្លួនលោកកឹមសុខាមិនដឹកនាំគណៈបក្សនយោបាយប្រ
กระทรวงการบริหารจัดตกท่าประเทศในการต่างนี้คือถ้อยอันตรายดำเนินการชื่นเลือดบอกกัมพูชีขนมตุสวัสดิ์ทำไมหนึ่งถ้อยเมียนการเลือกลางชีสำนูอัมพีสมัตเพียบรบรถท่าปีบ้าโครงการการดิบจำการบัญชาชั้นปีปอนด์ดับดับใบประกอบโดยการชี้แจงได้บังการลัตพอลบัญชาหมวยได้ทราบตามจับกฎเตยยศนำประเทศทับไต้หวัน ดลายสัพเพียอรบวิบันปฏิกรรมกอบันปฏิกรรมจุ่มตัวหนังการจับครูหรือกำศแค่การติดหยุดไงตีปีกันแย่เชียนจุดไงตีใบกันแย่ได้เลือกลางท่าคือจุดการรวมโลภอภัยอักษรสัพเพียหายท่าจีการบัญชีปีกำนันสารเพียบนโยบายดอกรุ่นแนบบันไทม์เหล่านี้สัพเพียอรบรมปังท่าอัญญาโทกัมพูชีหนังดอกเลยหรือกำศแค่เชียบันตอน จุ่มในรสเพียเติบตาตุตุบันดอกใบกาดอกบาสมัตเกตโปลีกาไปดูเซียมสำมิงจุ่มเว้นกาจับครูนหรือกำศแค่เนี่ยดำนาเรียกแค่กำปองแจมนังจีประเทียนกระดาปะสังกุจีหลกเลงไปลอยแกะเลยค่ะที่การรสเพียบันพลายประวิชุบารังในตรงนี้แท้กาดในหลกกำศแค่รสเพียเหมือนตอนตุตุบันลิขิตนามูลในลายปีสถาบันตุลาแกจีนในเตวิธีหลกเลงไปลอยมันเจ้าท่ารสเพียสมดัดแท้จุ่มต้นนังตุลาการหรือบางเอาตุลาการเหมือนตอนในเตวิธีระบอกครูเหมือนต่อเตี้ยเลือกกาดในหลกกำศแค่ หากประสันบราสเพียจะองปากดำเนินการอุตลาแก่นรสเพียเตอร์บากิประจุมดอกสมเลงใบเพียบูในสมาชิกสัพเพียแตงมูลดลายในปรักไงจันในได้กรมเมทวีการปิกได้อารมณ์กำศแค่บานตะการพ้นตนิเกตรับแปลงพลงสัตว์นักท่องแค่ตะบงขมตีด่าเนี่ยทอคมแข้งหลบกำศแคมตัวเจียงแนเกมันตอนดังพิษธนาพิรบามีปะประชังรูปนิรันดร์ตีขณะได้เมทวีนัดไงจากในกระปงชี้ยิ้มสำหรับสำรวจจมูกแข็งพ้นตนิเกียดำใบบานชูบจมูกหลบกำศแค่บรรทบปิบานขอดครุ่นเลือกปีมาไพบุญเมา เรื่องในสตาร์ประโคดมกตัวปีนี้กรมเมทีวีขณะปะสังกูเชียดกำปงศักษาแต่เลือกวิดีโอคลิปเชียงดับในตีได้กำปงใจพิษาอย่างปรุงเพลียดเลือบรรดาสังกุมเฟซบุ๊กวิดีโอดายเนี่ยทออาหารแท้ชิพอตั้งสำคัญมวยเชียนดอกการจับครูหรือกำศแค่ได้ในขนมนุวิดีโอโลกในใจท่าตัวตุบันการบรรดาปีสหรอมฤกดับใบทัวการปรับดูระบบดักน้อมในกัมพูชีในขนมสำนวนเรื่องนี้ประสันบาตุลาการเราเคยทายโลกกำศแค่เมนโตกบัตเชีย ในขนมสำนวนเรื่องนี้ประสันบาตุลาการเราเคยทายโลกกำศแค่เมนโตกบัตเชียดเมนุขณะปะสังตุเชียดอาจยังเตร่ลงในจานี่คือจักรบัญชีอาแอร์รบาลกเจนมาลินเนี่ยน้อมเปียกระซุ่งยุติธรณ์โลกนัสตับจำนายอาขณะปะอยู่บนกัมพูชีรบาลกเปิดซ่อนหนักแบบนี้บานจริงเสกสารการมวยจงไปสถานเพียบนโยบายจงกลายในกัมพูชีขณะปะอยู่บนกัมพูชีจับตกแกจับครุ่นประเทศขณะปะนโยบายมวยจำนวนเชียบบรรดาบรรทบหนึ่งจงกลายการจับครุ่นหรือกำศแค่ประเทศขณะปะสังตุเชียดคือเชียสัญญาโมดักกูอัพเพื่อ จังครั้งจำปูสถานเพียบเน็ตเฟอร์ในโยบายในกัมพูชีปนตายขณะปะดอดานิโยธาการจับครุ่นประเทศขณะปะมวยจำนวนคือบรรดาหมกปีบกุลฤทธิ์ฟูสการมาเพียบตัวในฉบับดำเนินแจ้งเชียร์ทรมินขนงในขณะปะอยู่จนกัมพูชีสนาในนโยบายอย่างอ้อกรุบบาบาชกชุนดำใบปุ่งรังนิเตรวัตในเรือกัมพูลฤทธิ์ประเทศทับปะใต้ในกัมพูชี ในทั้งไงติบนกัญญาในจิตแห่งสารวัตรบอกกษัตริย์เดอะแคมเบอร์ดีเดลีเฮย์ประสันบอกกษัตริย์นี้เหมือนบานบังป้นตามการกำหนดบอร์รัฐาปีบากัมพูชีทั้งไงในยารสัตบานจอเตอร์ปิดระดับตัวปิสารเพียบโครงการยาลายระบอกกษัตริย์นี้จากในทางตาสารเพียบการยาลายระบอกกษัตริย์นี้อย่างโดยมันได้เยสตับกาทัดติดใบระบอกยารสัตด้วยต่อเติม
ស្ថិតនៅជាន់ទី2ក្នុងអតីតអគាររបស់អគ្គនាយកដ្ឋានចំការកៅស៊ូកម្ពុជាការិយាល័យដែលមានតទឹងប្រមាណ10ម៉ែត្រនិងបណ្ដោយប្រហែល40ម៉ែត្រនេះជាការិយាល័យរបស់កសែតដេខេមបូឌីដេលីការិយាល័យនេះស្ថិតនៅក្នុងសង្កាត់ស្រះចោខណ្ឌដូនពេញមានតុកៅអីនៅរាយប៉ាយពីពេញការិយាល័យស្ត្រីបីប្រហែល40ឆ្នាំម្នាក់ពាក់អាវផ្កាដៃខ្លីខោជើងវែងកំពុងឈរយកដៃឬក្រដាសលើតុមើលឯកសារល្អៗទុកមកខាងនិងឯកសារដែលខូចដាក់ជូនទ
ដែលមានអ្នកមកធ្វើការទេក្នុងការិយាល័យនេះមានតែរូបអ្នកស្រីមកបោះសម្អាតនិងបុរសដែលជាសន្តិសុខ3ទៅ4នាក់នៅជ្រុងម្ខាងនៃការិយាល័យនេះកំពុងរើរបស់របរប្រើប្រាស់ផ្សេងៗយកចេញក្រៅ การยาไลน์นี้เมียนบุกเล็กหมกองคุยถือการเตี้ยเต้ในทางในตีบนไซฮานีขนมการยาไลน์เมียนกระดาษเอกสารสำเนาจ้าจ้าไว้ทบกาเมซินปริ้นคอมพิวเตอร์กายไอนั่งซ่อมแปรประปรับขนมการยาไลน์เซ็งเซ็งเตี้ยสัดเนอร์ไปรับปรับเปียกเป็นวันตกตัวใบมันเมียนบุกเล็กหมกถือการปั้นท้ายเนื้อเมียนบุกเล็กหมกเมลสักกรรมเพียบรุกเรือการยาไลน์กระสับนี้พองได้เมียนคณีประหารจีดับเนี่ยเดลพิจารณ์เจียสไตรก้มปงองคุยจมคณีขนมตึกหมกสระโปนในภายในการยาไลน์นู่ปุ๊กเกย์มันบ้าน
ចំណែកការពីថ្ងៃទី3កញ្ញាសមិញក្រសួងព័ត៌មានបានសរសេរលិខិតមួយផ្ញើទៅកាន់នាយកចំណែកការពីថ្ងៃទី3កញ្ញាសមិញក្រសួងព័ត៌មានបានសរសេរលិខិតមួយផ្ញើទៅកាន់នាយិកាវិទ្យុមណ្ឌលព័ត៌មានស្រ្តីកម្ពុជា FM 102 ដោយប្រាប់ឲ្យបញ្ឈប់ការចាក់ផ្សាយនៃព័ត៌មានរបស់កម្មវិធីវិទ្យុអស៊ីសេរីនិងវិទ្យុសំឡេងសារព័ត៌មានអាមេរិក VOA នៅស្ថានីយ៍វិទ្យុ 102 ចាប់ពីថ្ងៃជួបដំណឹងនេះតទៅនៅក្នុងលិខិតចុះថ្ងៃទី3កញ្ញារបស់ក្រសួងព័ត៌មានបញ្ជាក់ថាការបញ្ឈប់នេះក៏ដោយសារតែវិទ្យុទាំងពីរពុំតបបញ្ចុះបញ្ជីការិយាល័យដំណាងស្របច្បាប់នៅក្រសួងព័ត៌មាននៅឡើយទេ ចំនួនសត្វថ្មថាកំពុងខិតទៅរកការបាត់បង់វត្តមានពីកម្ពុជាខណៈពេលដែលវត្តមានសត្វប្រភេទនេះធ្លាក់ចុះដល់ 50% គិតចាប់ពីឆ្នាំ 2000 មកនៅក្នុងឆ្នាំ 2017 នេះដែរអ្នកស្រាវជ្រាវបានធ្វើចម្រឿនឃើញមានតែ 120 ក្បាលប៉ុណ្ណោះដែលជាអត្រាទាបបំផុតរាប់តាំងពីឆ្នាំ 2003 មកសូមស្ដាប់ជក់សុភី លោកស៊ីម៉ុនម៉ាហូតទីប្រឹក្សាបច្ចេកទេសជាន់ខ្ពស់នៃអង្គការ WCS បានថ្លែងប្រាប់ថាការបំពុលគឺជាការគំរាមកំហែងដ៏ខ្លាំងបំផុតចំពោះហ្វូងសត្វថ្មនៅកម្ពុជាហើយក៏ប៉ះពាល់ទៅដល់សុខភាពមនុស្សផងដែរលោកបន្តថាជាការចាំបាច់ក្នុងការអភិរក្សសត្វថ្មទាំង 3ប្រភេទនេះត្រូវមានការចូលរួមពីរដ្ឋាភិបាលអង្គការអភិរក្សនានារួមជាមួយនឹងសហគមន៍មូលដ្ឋានផងដែរសូមរំលឹកថាសត្វថ្មនៅកម្ពុជាបាននឹងកំពុងគំរាមកំហែងដោយសារការបាត់ បងទីជំរកកង្វះចំណីអាហារការបាត់បង់ព្រៃឈើតាមរយៈដីសម្បត្តិសេដ្ឋកិច្ចនិងការកាប់ឆ្ការព្រៃដែលជាមូលហេតុនៃការបាត់បង់ជំរកពងកូនរបស់ថ្មរីឯបញ្ហាមួយទៀតគឺការបំពុលដែលជាបញ្ហាមួយបណ្ដាលឲ្យសត្វថ្មជាង 30 ក្បាលស្លាប់ដោយសារតែការស៊ីសាកសពសត្វដែលស្លាប់ដោយសារធាតុថ្នាំពុល
នយោបាយកម្មវិធីអភិរក្សរបស់អង្គការជីវិតសត្វស្លាបលោកពៅវិរៈស័កបានគូបញ្ជាក់ថាទោះបីជាមានការអភិរក្សក៏មិនអាចបញ្ឈប់ការធ្លាក់ចុះនៃចំនួនសត្វថ្មនោះផងដែរលោកបន្តថានៅក្នុងឆ្នាំនេះស្ថានភាពសត្វថ្មស្ថិតនៅក្នុងការព្រួយបារម្ភបំផុតហើយយើងក៏អាចឃើញពីចំនួនសត្វថ្មភាគច្រើនដែលមាននៅក្នុងតំបន់ជម្រកសត្វព្រៃឆែបនិងជម្រកសត្វព្រៃសៀមប៉ាងខាងលិចតើតោងទៅនឹងការព្រួយបារម្ភនៃការធ្លាក់ចុះនេះដែរកញ្
សត្វព្រៃកញ្ញាបន្តថាការបរិភោគសាច់សត្វព្រៃដែលមានផ្ទុកនៅសារធាតុពុលវាអាចមានផលប៉ះពាល់ទៅដល់សុខភាពទៀតផងគូបញ្ជាក់ផងដែរថាសត្វត្មាតគឺជាសត្វដ៏សំខាន់ដើរតួនាទីក្នុងការសម្អាតបរិស្ថានគ្រប់គ្រងការរីករាលដាលនៃជំងឺនិងមេរោគសត្វត្មាតនៅកម្ពុជាមានចំនួន3ប្រភេទរួមមានសត្វត្មាតភ្លើងត្មាតត្នោតនិងត្មាតផេះពពួកត្មាតទាំង3ប្រភេទនេះស្ថិតនៅក្នុងបញ្ជីក្រហមរបស់អង្គការ IUCN ជាប្រភេទរងគ្រោះចិត្តផុតពូជបំផុតនៅក្នុងសកលលោកលោកអត់សំហេងរដ្ឋមន្ត្រីក្រសួងកាងារនិងប្រឹកនេះបានអះអាងថាលោកនស្នាដល់ស្ថាប័ននីតិបញ្ញត្តិដើម្បីអនុម័តច្បាប់ស្ដីពីនីតិវិធីជំរះក្តីវិវាទកាងារនៅដើមឆ្នាំ2018ខាងមុខនេះមុនការបោះឆ្នោតជ្រើសតាំងអ្នកតំណាងរាស្ត្រលោករដ្ឋមន្ត្រីបញ្ជាក់ថាគោលបំណងនៃសេចក្តីព្រៀងច្បាប់នេះដើម្បីបង្កើតឲ្យមានប្រព័ន្ធដោះស្រាយវិវាទកាងារនិងរៀបចំឲ្យម
ដែលបានដាក់ចេញនៅដើមឆ្នាំ2018សូមបញ្ជាក់ថានៅឆ្នាំ2018មូលឆ្នាំ2018យុគធានវិវាទការងារបានដោះស្រាយវិវាទបុគ្គលចំនួន70ករណីសាស្ត្រជា6ករណីមិនសាស្ត្រជាចំនួន56ករណីនិងមកខៈចំនួន8ករណី យើងសូមងារមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងនៅថ្ងៃអាទិត្យសម័យអ៊ីរ៉ង់បានធ្វើតេស្តសារល្បងប្រព័ន្ធខែលមីស៊ីថ្មីរបស់ខ្លួនប្រភេទបាវ៉ា373ដែលអាចប្រៀបប្រដូចទៅនឹងប្រព័ន្ធខែលមីស៊ីរុស្ស៊ី S300 ប្រព័ន្ធខែមីស៊ីលដែលផលិតនៅអ៊ីរ៉ង់បាវ៉ា373និងដែលមានផ្នែកខ្លះខុសពីប្រព័ន្ធ S300 របស់រុស្ស៊ីនិងត្រូវយោធាអ៊ីរ៉ង់យកទៅប្រើប្រាស់ទន្ទឹមនឹងប្រព័ន្ធខែមីស៊ីលរុស្ស៊ីតែម្ដងប្រព័ន្ធទាំងមូលត្រូវបានបង្ហើយនិងធ្វើតេស្តសារល្បងយ៉ាងត្រឹមត្រូវនេះបើតាមការប្រកាសរបស់អគ្គមេបញ្ជាការកងទ័ពអាកាសអ៊ីរ៉ង់ អ៊ីរ៉ង់បានសម្រេចបង្កើតខែមីស៊ីលដែលខ្លួនឯងតាំងពីឆ្នាំ2010មកនៅពេលដែលរុស្ស៊ីបានផ្អាកឈប់បញ្ជូនប្រព័ន្ធខែមីស៊ីល S300 មកឲ្យទេអ៊ីរ៉ង់ក្រោយកិច្ចព្រមព្រៀងអន្តរជាតិស្តីអំពីកម្មវិធីនុយក្លេអ៊ែរនាឆ្នាំ2015ដែលអ៊ីរ៉ង់សន្យាអភិវឌ្ឍតែកម្មវិធីនុយក្លេអ៊ែរស៊ីវិលនិងសន្តិភាពសុចរិតនោះរុស្ស៊ីក៏បានមានសិទ្ធិបញ្ជូនខែមីស៊ីល S300 និងបរិការផ្សេងៗទៀតមកឲ្យអ៊ីរ៉ង់វិញជាថ្មីនិងសម្រាប់ការពារមជ្ឈមណ្ឌលនុយក្លេអ៊ែរ ក៏ប៉ុន្តែអ៊ីរ៉ង់នៅតែមានមហិច្ឆតាដាច់ខាតអភិវឌ្ឍសមត្ថភាពយោធារបស់ខ្លួនដោយបានបង្ហាញជាសាធារណៈនៅខែសីហាឆ្នាំ2016ប្រព័ន្ធខែមីស៊ីលបាវ៉ា373ដំបងរបស់ខ្លួនជាមួយនឹងការធ្វើតេស្តសារល្បងនៅថ្ងៃអាទិត្យនេះមុននឹងអាចយកទៅប្រើប្រាស់បាននៅត្រីមាសទី1នាឆ្នាំ2018 កាលពីថ្ងៃសៅរដ្ឋមន្ត្រីក្រសួងការពារជាតិថ្មីអ៊ីរ៉ង់ក៏បានបញ្ជាក់ទៀតថាអ៊ីរ៉ង់មានផែនការពិសេសសម្រាប់អភិវឌ្ឍសមត្ថភាពមីស៊ីលទៀតសេចក្តីថ្លែងការណ៍នេះធ្វើឡើងក្នុងខណៈដែលអ៊ីរ៉ង់នឹងអាមេរិកកំពុងតែប្រឈមមុខដាក់គ្នាយ៉ាងតានតឹងនិងក្រោយពីសភាអ៊ីរ៉ង់ទើបតែនឹងបានអនុម័តគម្រោងបង្កើនថវិកាយ៉ាងសន្ធឹកសន្ធាប់សម្រាប់កម្មវិធីបាលីស្ទិក ក្រៅអំពីបង្ហាញប្រព័ន្ធខែមីស៊ីលថ្មីអ៊ីរ៉ង់ក៏បានបង្ហាញមូលដ្ឋានសម្ងាត់របស់ខ្លួនមួយទៀតនៅកណ្ដាលវាលខ្សាច់ដែលមានផលិតដ្រូនប្រយុទ្ធផងនិងដ្រូនឆ្លបការផងរាប់សិបគ្រឿងដ្រូនឬក៏ អន្ទ្រីហោះនេះមានសមត្ថភាពវាយប្រហារសត្រូវតាំងតែពីមូលដ្ឋានតែម្ដងក្នុងរយៈពេលតែប៉ុន្មានឆ្នាំចុងក្រោយនេះសោះអ៊ីរ៉ង់បានផលិតដ្រូនប្រយុទ្ធនិងឆ្លបការជាច្រើនគ្រឿងក្រោមសំណៃរិះគន់ជាញឹកញាប់ពីសហរដ្ឋអាមេរិក សហរដ្ឋអាមេរិកធ្លាប់បានអះអាងថាមានគ្រោះថ្នាក់ដ្រូនអ៊ីរ៉ង់វិបកងទ័ពអាកាសនៅក្នុងអាមេរិកនៅក្នុងឈូងសមុទ្រពាក់ពីបីដងហើយក៏ប៉ុន្តែត្រូវបានបញ្ជាដោយប្រភពបំផុសបំផុតកាលពីខែសីហាកន្លងទៅ Barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Dambong Krung Prasianuk Nung Kampung Cham 94.5 MHz
លោកនាយករដ្ឋមន្ត្រីជាបន្តទីនេះលោកដានីលបានស្ដាប់ដំបងគឺជានាយកប្រតិការកម្ពុជាប្រចាំថ្ងៃរបស់យារស័តដែលលោកអំពីប្រតិកម្មនានាក្រោយការចាប់ខ្លួនលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិនៅក្នុងនាយកទីក្រុងសហប្រតិការពិភពលោករបស់យើងនៅថ្ងៃនេះលោកដានីលបានស្ដាប់បូលីនដាវីតពន្យល់អំពីតើលោកប្រធាននៃត្រដូវណាត្រាំនិងសម្ដេចជាបែបណាចំពោះជោគវាសនាយុវជនគ្មានលិខិតស្នាមស្នាក់នៅស្រុកច្បាប់នាយកទីក្រុងសហប្រតិការពិភព
តកម្ពុជាប្រចាំថ្ងៃលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិត្រូវបានអាជ្ញាធរមានសមត្ថកិច្ចចាប់ខ្លួននៅផ្ទះរបស់លោកស្ថិតនៅក្នុងខណ្ឌទួលគោករាជធានីភ្នំពេញការចាប់ខ្លួននេះធ្វើឡើងក្រោយមានការចុះផ្សាយនៅចាត់រំលែកតគ្នានៅវីដេអូខ្លីរបស់លោកកឹមសុខាថ្លែងទៅកាន់ប្រជាពលរដ្ឋនៅបរទេសមួយក្រុមនៅក្នុងវីដេអូនោះលោកកឹមសុខាបានលើកឡើងអំពីយុទ្ធសាស្ត្រនយោបាយរបស់លោកដែលលោកថាមានការគ្រប់គ្រងពីសហរដ្ឋអាមេរិកជាការឆ្លើយតបអ្វីដែលលោកកឹមសុខាបានថ្លែងកាលពីពេលនោះរដ្ឋាភិបាលកម្ពុជាបានចោទលោកកឹមសុខាថាជាផ្នែកការពនប៉ងប្រំលំរដ្ឋាភិបាលតទៅនេះសូមស្ដាប់សេចក្ដីការរបស់យារស័តដូចតទៅសង្ឃឹមថាទាំងអស់គ្នានឹងយល់ថាហេតុអ្វីបានជាមានរឿងនេះកើតឡើងហើយខ្ញុំសូមឲ្យយប់មិញនេះយើងទៅចាប់លោកកឹមសុខាទាំងយប់អំពីទុះក្បត់ជាតិតម្រង់ហេតុអ្វីបានយើងត្រូវចាប់បើគ្មានរឿងធ្ងន់ធ្ងរយើងមិនចាំបាច់ចាប់ត្រូវទេតែរឿងនេះវាធ្ងន់ពេកហើយវាកំពុងតែឈានបណ្ដើរបណ្ដើរហើយហើយយើងក៏បានស្វែងរកអាបាតដៃទី3ជាណាណាឥឡូវយើងរកឃើញអាបាតដៃទី3ហើយខ្ញុំសូមឲ្យអ្នកទាំងអស់គ្នាឥឡូវព្រឹកមិញនេះបានប្រចាំងគ្រប់ទូរទស្សន៍ហើយវីដេអូនេះវាវែងតិចតែបើវីដេអូចាក់ទាំងអស់អានឹងស្ថានទម្ងន់នោះវាកាន់តែធ្ងន់ហើយប៉ុន្តែរឿងក្បត់ជាតិហើយដែលមានចែងនៅក្នុងក្រមព្រហ្មទណ្ឌតម្រូវឲ្យចាប់ខ្លួនហើយមិនត្រូវបរទេសណាមកលូកលាន់ចំពោះកិច្ចការរបស់កម្ពុជាទេជាពិសេសអ្នកដែលបានដៃទី3ដែលធ្លាប់ប្រើលន់នល់ធ្វើរដ្ឋប្រហារក្រោយពីការចាប់ខ្លួននេះគណៈបក្សសង្គ្រោះជាតិបានចេញសារថ្កោលទោសនិងបានចាប់រដ្ឋាភិបាលថាធ្វើឡើងយ៉ាងតក់ក្រហល់ក្នុងហេតុផលនយោបាយនិងជាទង្វើរំលោភច្បាប់ក្នុងពេលដែលលោកកឹមសុខាជាតំណាងរាស្ត្រដែលមានអភិឯកសិទ្ធិគណៈបក្សសង្គ្រោះជាតិក៏អំពាវនាវឲ្យដោះលែងលោកកឹមសុខាជាបន្ទាន់ដោយឥតលក្ខខណ្ឌសេចក្តីថ្លែងការណ៍នេះក៏ស្នើឲ្យសហគមន៍អន្តរជាតិធ្វើអន្តរាគមន៍ដោះលែងនិងបញ្ឈប់ការគំរាមកំហែងគៀបសង្កត់តាមគ្រប់រូបភាពពីអាជ្ញាធរមានសមត្ថកិច្ចមកលើគណៈបក្សនឹងថ្នាក់ដឹកនាំគណៈបកប្រឆាំងគ្រប់លំដាប់ថ្នាក់ទៀតផងតាកតនឹងការចាប់ខ្លួនលោកកឹមសុខាត្រូវបានលោកស្រីមូសុខហួរអនុប្រធានគណៈបកសង្គ្រោះជាតិអះអាងថាជាសកម្មភាពខុសច្បាប់ដែលមានចែងអំពីអភិឯកសិទ្ធិរបស់តំណាងរាស្ត្រគណៈបកសង្គ្រោះជាតិសូមបញ្ជាក់ជូនបងប្អូនជាពលរដ្ឋជនរួមជាតិថាទី1ការចាប់ខ្លួនលោកប្រធានកឹមសុខាជាប្រធាននៃគណៈបកសង្គ្រោះជាតិហើយជាអ្នកតំណាងរាស្ត្រទៀតនោះគឺជាការចាប់ខ្លួនដោយតក្កហល់ដោយខុសនីតិវិធីដាក់ហើយនឹងរដ្ឋធម្មនុញ្ញនៃប្រទេសជាតិជាកម្ពុជាដែលចែងអំពីអភ័យឯកសិទ្ធិនៃអ្នកតំណាងរាស្ត្រទី2គណៈបក្សសង្គ្រោះជាតិសូមបញ្ជាក់ម្ដងទៀតថាអំពីលើតសហគមន៍អន្តរជាតិដែលជាសហរដ្ឋលោកហត្ថលេខាជាហត្ថលេខីនៃកិច្ចប្រឹងប្រែងទីក្រុងប៉ារីសសូមបំពេញកាតព្វកិច្ចរបស់ខ្លួននៅក្នុងការធានាឲ្យមានការគោរពសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាធានាឲ្យមានការមានលទ្ធិប្រជាធិបតេយ្យហើយដែលធ្វើឡើងដោយមានការបោះឆ្នោតដោយត្រឹមត្រូវនិងយុត្តិធម៌ដូច្នេះយើងសូមឲ្យមានការដោះលែងលោកប្រធានកុំសុខាជាបន្ទាន់ដើម្បីឲ្យយើងជាខ្មែរទាំងអស់គ្នាកសាងលទ្ធិប្រជាធិបតេយ្យជាមួយគ្នាតាមរយៈការបោះឆ្នោតត្រឹមត្រូវនិងយុត្តិធម៌ដោយដល់ឱកាសសុខជូនទៅដល់ម្ចាស់ឆ្នោតជាអ្នកសម្រេចដែលចំពោះរឿងនេះផងដែរត្រូវបានក្រុមសង្គមស៊ីវិលលើកឡើងស្រដៀងគ្នាថាគឺជាការអនុវត្តផ្ទុយពីគោលការណ៍ច្បាប់នាយកប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សលោកមឿនដុល្លារលើកឡើងថាការចាប់ខ្លួនលោកកឹមសុខាធ្វើឡើងផ្ទុយពីគោលការណ៍ព្រហ្មទណ្ឌដែលលោកថាមិនអនុញ្ញាតឲ្យសមាជិកចូលទៅចាប់ខ្លួនដល់ក្នុងផ្ទះទាំងកណ្ដាលយុបបែបនេះចំណុចទីមួយនេះគឺខ្ញុំចង់សម្ដែងថាការចាប់ខ្លួននឹងគឺមានភាពមិនប្រក្រតីពាក់ព័ន្ធនឹងទេពីឬក៏សុខភាពច្បាប់នឹងចំណុចទី1ចំណុចទី2ខ្ញុំថា
สถานะนโยบายปฏิกรรมจีนนั้นก็คงแต่ดาถอยกลอยใหญ่สถานะนโยบายมันจะเป็นแต่เป็นแต่มีการจับรวมมีเรื่องนอกกระปั้นช้างมวยแต่มีผมหลังการนี้จะมีเรื่องกระปั้นจำนายกระปั้นมวยแต่มีผมหลังหลังอัดมีใบกุ้งกุ้งแต่มีผมหลังผ่าหายที่อย่างนั้นทีมันแทนชาติการประกวดต่อยสลายหนึ่งจุดทอดเองจำนวนจิตไฟจีนเคยชาการจับการการเลือกหลังนู้นแต่งแต่ตัดเตาสนับสนุนจำนวนสารอัมพรายังนะไอเชื่อมเมื่อตะเคียนชาสถานที่นี้วิจิตรไปนี่คือหน้าสนามกรรมชื่อยืนอย่างนั้นค่ะจะเป็นติดยืนมาต่อไปนี้ยืนเราต้องไปดีซาปีผสมดีซาแต่สำคัญประกอบกรรมชื่อคืออารมณ์ไปนี้อาตมาประกันยืนยืนช่วยไอ้แต่ช่วยปักปอจะต้องแหละลองการตู้ที่ก็ประสนเฉียบได้เกี่ยงเงียบเมาวิ่งแค่ที่กัดตำทอยการมองจูงตึงนิ่งตึงเดือดแต่ก็นั่งอย่างนั้นคือการช่วยเอาผู้รอดยืนแต่ชิดเสมอหรือกระป๋าเสมอเนี่ยได้ถึงทุกการต้องใส่นั่งแต่อัดการเงินซื้อหน่อยแต่เศรษฐกิจยืนแต่จบมาวิ่งอันนี้จิตมันได้เสมอตึงขึ้นชีวิตไปแต่ทุกฝ่ายพัฒนากรรมชีวิตยืนดีกว่าสุชาติและหลังเป็นจำนายลูกเสียพิรมประเทศองค์การเสร็จลำเนินฐานเลือกหลังถาจำนัดการรบรัฐบาลจมพัวลูกกำศขาเพื่อหลังเรียนแจ้งในบันเต็งลูกบันแทนถารัฐบาลกู้ศึกษาไอบานฉบับล้วเลือกทนซาขนมวิตาโอนุจิมุนบนตัวมอกจัดดิจิทัลการตามกรอยลูกถาการเพื่อแบบนี้คือนำไปเกี่ยวเวียงการริคุนเกี่ยวบนตัวบนตัวปีสหกรมอันตรายจิตว่าแต่ยังยกขึ้นถาจำนัดการบอรัฐบาลลูกเรียนการตั้งสักนมเรียงจะตายอยู่ติดแบบดิบุธาประชันเจลูกคำสการบทเมนตุขวัดทิศให้ได้บันเจสตีตตุสกอดก็ตุสกอดก็เจสมาชิกสตีให้มาโหดอากาศเจีขณะปะโหดมามาลอดเป็นนี่ให้คำสิทธาซาได้ก่อนยี่ดูจีอยู่แต่เฮ้ยเมื่อบ่อยสุดมันจะหลอมอายตามชนะมือก็การไปชนะมนเลยจังนะบัดจังเพียงกระทากูแต่ยินการศึกษาบานฝาโลดิบุกกอดจีในปัตยุบายมุ้ยให้ยิงเธออย่างไรชนะเวียเธอเอามีปฏิกรรมจราจรที่ชาวอันตรายก็ดูจีปจีโปรดขมายบัดจมพูนในตามด่านสังคมนั่งนโยบายลูกโซจันทาก็ยุ่งเคยถ้าการอนุวัตินี้ทวนเป๊กนั่งลูกสนาไอเมียนการเสพอังเกตไอบ้านจับหลอชิมเบอร์เตอร์ตุกบัตชีได้เมียนชัยในขนมชิบับวิหารโดยชีเมียนสกิททวนทงงแต่ตรากาเสพอังเกตแต่ตรากาที่นัดเมื่อละบ้านจับหลอปฏิกัดบนตุกาชาวประกันนานาเนี่ยทางจีจุนกบัตชีชิบุกรณ์ในนี้ชิมกันท่าวิจารณ์นโยบายชาวเชียงเรื่องฉบับตะวันตกจิตการช่วยตอบแนะนำเปลี่ยนที่สเดกาการณ์รัฐมนตรีลูกภัยสิพันธ์เลือกหลังถาการจับครุ่นลูกกำศขาถือหลังตามฉบับมันแปะปอนนโยบายนู่นเลยอันนี้คือชาติแต่ละสถานที่เดินจริงยังจับไทยครุ่นนั้นตามไอ้อำนาจฉบับที่ไปใช้โดยเชียร์ตุ้งไอ้กบฏในรถไปเชียงยิ่งใจในคำพูดต่อไปใส่ดาวให้เชียงคางสังคมต้องมันไม่รถถ้าบ้านต้องก็ตาในการจัดรุ่นตายรื่นยุบไปนั่นคือรื่นภาพวันที่ก็ถ้าไปตั้งคนเชื่อที่กรมไอกรีที่ก็มันตัวสกอลฉบับก่อนมันตัวสกอลนั้นไปที่เช่นที่จะทีนั่นเองอันนี้รื่นภาพวันจมพ่อแนะนำเปียกระซูงอยู่ในท้อลูกจิ้นมาลินก็บ้านบัญชีอมปีการจับขลุ่นระบบลูกกำศขาอย่างไม่ชนะได้ว่ายังเคยท่าในพิจารณ์นี่คือความทอปตั้งพิจารณ์ติดต่อมาไปแมนก็ผลท้ายสกรรมในการจับสายวิดโอนี่คือความต้องการของตลอดจุดมันจะไปจับครูนี่แต่ตลอดฉันความเชื่อสมัครกันมาท้าตอนเมื่อนี่คือชื่อตอนเมื่อจับสายนะตัวใบเชียร์ตัวเบอร์ตัดนั่งเวียในปีมลอยู่มาอีกหลายก็ผลท้ายสกรรมในการสอบสายตัวเบอร์นั่งเวียการทำการที่จะโฮสต์มาต่อเติมจับครูนุ๊กอันนั้นคือจับแต่น้องตอนเมื่อจับสายไงฉันความเชื่อสมัครกันในจังหวัดกาครามขึ้นในตอนนี้จะไปลูกจินมาลินมันต่อทางคณะปาสังกรุกิตไอ้หนึ่งเต้รุมลีเจ้าประสันบาราเคิงท้าลูกกันสกขาเมียนตุแมนป้านั้นตัวตามบัตรเป็นยังในฉบับในปีคณะตามโยบายเลยไปยืนแต่การนาประเทศคณะตะกอดบัตรตัวต่อเนื่องก็คลายใจจีตอนสุดท้ายวิอาตะกอดเป็นการเป็นโยบายของคณะตะ
นักอาชีพการเรียนคณะปะเรียนก็จะนักการศึกษาแต่สิ่งนั้นจะต้องสปอร์ตเรียนคณะปะนโยบายฉันมาเยอะมากจมพวกการเลือกลางระบบหลุดจินมาลินลูกใส่โมสกหัวอนุประธานคณะปะสังกูจิตบันเจ้าจิตสนุธาใบเชียนดอลการรุมลีคณะปะสังกูจิตแมนตาบันประหยัดเอาไว้หรือจำนายเอาไว้ดอลลัตที่ประเทศทับไตกัมพูชีจมพวกยืมเรียนส่งเอากับพิจารณาจำออกขึ้นน้องเรียนยืมชีพนักดำน้ำในน้องเรียนยืมชีพประเทศปลอดในน้องเรียนยืมชีพขมายเป็นออกขึ้นและเส้นชีพเชียนเตอร์ต่อการรุมลีคณะปะสังกูจิตบันประหยัดเอาไว้จำนายเอาไว้ดอลลัตที่ประเทศทับไตเราปฏิจิตยืมที่จะสมโนในยืมน้องจำส่งโอ้ยยืเนี่ยดักนอนแต่งออกขณะดักนอนในท้ายยืดแต่งออกประเทศบริษัทแต่งออกคือจะจ้องเอาเงินการโชว์รูมในขณะปะสังกุจิตดับไปเชื่อตัวกับปัจจุบันจำเจริญจุดที่พอเต้ที่เชื่อสมโนสมพูดยืนเว้นยืนในแต่เอะสาสมโฮระบายีสุขทางขณะปะสังกุจิตในขณะปะสอบฉบับนิ่งด้านผมตึงจะตัดไปกับวัคโคลนขนมเยี่ยมที่ขณะปะสอบฉบับหายกลุ่มตรงแต่เตรียมคลุนรีบคลุนចំពោះការចាប់ខ្លួនលោកកឹមសុខានីសភាអាស៊ានឃ្លាំមើលសិទ្ធិមនុស្សនៅព្រឹកថ្ងៃទី3កញ្ញាបានចេញសេចក្តីថ្លែងការណ៍របស់ខ្លួនថាអស់រយៈពេលជាច្រើនខែមកហើយដែលការប៉ុនប៉ងរបស់រដ្ឋាភិបាលក្នុងការបំផិតបំភ័យគណបកប្រឆាំងចេះតែកើនឡើងបើតាមសេចក្តីថ្លែងការណ៍នោះនៅពេលនេះវាហាក់ដូចជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនភ័យខ្លាចក្នុងការបោះឆ្នោតហើយមិនចង់ឲ្យមានការប្រកួតប្រជែងសភាអាស៊ានឃ្លាំមើលសិទ្ធិមនុស្សក៏បានអំពាវនាវឲ្យមានការដោះលែងលោកកឹមសុខាជាបន្ទាន់ដោយគ្មានខណ្ឌចំណែកអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch ក៏បានចាត់ទុកថាស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាកំពុងដើរថយក្រោយតាមរយៈសេចក្តីថ្លែងការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអង្គការនេះក៏ស្នើឲ្យម្ចាស់ជំនួយបរទេសបើកកិច្ចប្រជុំជាមួយនឹងបណ្ដាសន្តិសុខកម្ពុជាដើម្បីពិភាក្សាលើបញ្ហានេះផងដែរកម្មវិធីនេះសហការឧបត្ថម្ភដោយសាលារៀនអន្តរជាតិ Lubert ជាសាលាឯកទេសខាងអប់រំនិងអភិវឌ្ឍកុមារតូចដែលផ្ដល់បរិយាកាសសិក្សានិងការថែទាំល្អទទួលចុះឈ្មោះកុមារពីអាយុ2ឆ្នាំដល់6ឆ្នាំសម្រាប់កម្មវិធីសិក្សាមតិអន្តរជាតិតាមស្តង់ដារប្រទេសអង់គ្លេស Simwing You Link Cafe ដែលមានស៊ីន Pro Bat ដែលមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងទូរស័ព្ទលេខ011 816 222និង011 816 222Cooling Film មានសេវាបិទ sticker ទប់កាំរស្មី UV បាន 100% កាត់កម្ដៅបានចាប់ពី 66% ឡើងទៅនិងមាន sticker សុវត្ថិភាពការពារបែកកញ្ចក់សូមតាក់ទងតាមទូរស័ព្ទលេខ092 99 88 77ឬ093 220 0023សាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUSកាហ្វេ Funon សញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជន Juvenery ខ្មែរ ISI Palm ផលិតផលសង្កសីគុណភាពខ្ពស់ផលិតដោយបច្ចេកវិទ្យាជប៉ុននិងអូស្ត្រាលីវត្ថុធាតុដើមស្តង់ដារអន្តរជាតិ ISO 9001:2008 ISI Palm ជាប់ធន់ជានិរន្តរ៍ ISI Palm ផលិតផលរបស់ក្រុមហ៊ុន ISI Steel និងថ្នាំផ្សិតកសិកម្ម Trichoderma ចំណាយតិចចំណេញច្រើនទាំងសុខភាពនិងថវិកាព័ត៌មានបន្ថែមសូមតាក់ទងទូរស័ព្ទលេខ012 588 135និង012 599 246ទស្សនៈព្រឹត្តិការណ៍ពិភពលោកនាថ្ងៃអង្គារស្អែកនេះលោកប្រធានាធិបតី Donald Trump នឹងធ្វើសេចក្តីសម្រេចចិត្តដ៏សំខាន់មួយទាក់ទងសំណុំរឿងយុវជនគ្មានលិខិតស្នាមស្នាក់នៅស្របច្បាប់លើទឹកដីអាមេរិកបច្ចុប្បន្នយុវជនទាំងនោះទទួលបានលក្ខណ្ឌទីកាជាជនអន្តោប្រវេសន៍ស្នាក់នៅបណ្ដោះអាសន្នបណ្ដាជនទាំងនោះត្រូវបានគេហៅថាពួក Dreamers ដែលទទួលបានការអនុគ្រោះក្នុងក្របខ័ណ្ឌកម្មវិធី DACA ដែលត្រូវបង្កើតឡើងដោយអតីតប្រធាននាយកប្រទេស Barack Obama តើលោក Donald Trump នឹងលុបចោលកម្មវិធីអនុគ្រោះនេះតើជោគវាសនាយុវជនប្រមាណជាង 800,000 នាក់នោះនឹងខ្លាយទៅជាយ៉ាងណាប្រសិនបើកម្មវិធីនេះនឹងត្រូវរុបចោលយើងស្ដាប់ការអធិប្បាយរបស់ Bolin David ដូចតទៅលោក Donald Trump ប្រធានាធិបតីអាមេរិកកំពុងតែស្ថិតនៅក្នុងស្ថានភាពប្រទីងប្រទង់គ្នាមួយជាមួយនឹងជំរឿសធំធំសំខាន់ពីរទីមួយគឺរដ្ឋាភិបាលចំហដាច់ខាតក្នុងការអនុវត្តនយោបាយតឹងរឹងផ្នែកអន្តរប្រវេសន៍ដែលត្រូវបណ្ដេញជនគ្មានលិខិតស្នាមចេញពីទឹកដីអាមេរិកនិងទី2គឺអនុគ្រោះដល់ជនអន្តរប្រវេសន៍ទាំងនោះដោយដែលលោកអតីតប្រធានាធិបតី Barack Obama បានធ្វើកន្លងមកសព្វថ្ងៃនេះជោគវាសនារបស់យុវជនមានសិទ្ធិរស់នៅបណ្ដោះអាសន្នក៏មកតាមនឹងកណ្ដាប់ដៃរបស់លោកដុនណាល់ច្រំព្រោះបានអនុញ្ញាតឲ្យស្ថិតនៅបណ្ដោះអាសន្នរបស់ពួកគេនៅត្រូវបកកំណត់ក្នុងរយៈពី12ខែទៀតយុវជនទាំងនោះត្រូវបានគេហៅថាពួក Dreamer ដែលបានចូលទៅដីសហរដ្ឋអាមេរិកដោយខុសច្បាប់កាលពីវ័យកុមារហើយពួកគេស្រមៃចង់បានសិទ្ធិរស់នៅស្របច្បាប់នៅទឹកដីអាមេរិកកាលពីឆ្នាំ2012
ដោយសារតែការបង្ខំដោយបារាក់អូបាម៉ាបានបង្កើតកម្មវិធីមួយឈ្មោះថា DACA កម្មវិធីនេះអនុញ្ញាតផ្តល់លិខិតស្នាមបណ្តោះអាសន្នចំពោះកុមារនិងយុវជនណាដែលរស់នៅខុសច្បាប់លើដែនអាមេរិកការនោះដើម្បីកិច្ចចេញពីគំនាបសិទ្ធិទាំងពីរថ្នាក់ដែលស្ថិតនៅក្នុងលំដាប់ដៃរបស់គណៈបក្សសាធារណរដ្ឋលោកបារាក់អូបាម៉ាបានចុះហត្ថលេខាលើក្រឹត្យប្រតិបត្តិមួយដើម្បីបង្កើតកម្មវិធីពិសេសនេះកម្មវិធី DACA នេះមានគោលដៅជំរុញលើកទឹកចិត្តឲ្យយុវជនអន្តោប្រវេសន៍គ្មានលិខិតស្នាមទាំងឡាយណាគិតពីមុខមកចុះឈ្មោះ ដើម្បីអាចទទួលបានអនុញ្ញាតនេះយុវជនទាំងនោះត្រូវឆ្លើយតបទៅនឹងលក្ខខណ្ឌមួយចំនួនទី1យុវជនទាំងនោះត្រូវមានអាយុក្រោម16ឆ្នាំពេលឈានជើងជាន់ទៅដីសាលាអាមេរិកលើកដំបូងទី2ពួកគេត្រូវមានអាយុក្រោម36ឆ្នាំគិតមកត្រឹមថ្ងៃទី15ខែមិថុនាឆ្នាំ2007ទី3ពួកគេបានស្នាក់នៅលើដីអាមេរិកឥតឈប់ឈរចាប់តាំងពីឆ្នាំ2007មកទី4ពួកគេបានត្រូវបានមានប្រវត្តិជាប់ទោសធ្ងន់ធ្ងរឡើយ នឹងអាចជំនិតទី5ចុងក្រោយគឺពួកគេត្រូវទៅសាលារៀនឬបានទទួលរៀនចាប់ថ្នាក់បរិញ្ញាបត្រឬធ្លាប់បានចូលបម្រើក្នុងជួរកងទ័ពអាមេរិកបានអនុញ្ញាតឲ្យស្នាក់នៅបណ្ដោះអាសន្ននោះមានសិទ្ធិភាពរយៈពេល2ឆ្នាំហើយបាននេះអាចបន្តសិទ្ធិភាពបានពេលផុតកំណត់តាមរយៈបាននេះយុវជនអន្តោប្រវេសន៍ទាំងនោះអាចប្រកបការងារដោយសក្តិភាពនៅលើទឹកដីសហរដ្ឋអាមេរិកហើយនៅលើបាននេះក៏មានបញ្ជាក់ផងដែរថាអាជ្ញាធរថាភិបាលសហព័ន្
បាយយងតាមតំណែងរបស់កាយឡៃអន្តរប្រវេសន៍នៅថ្ងៃអាទិត្យនេះបានដឹងថាគិតមកត្រឹមថ្ងៃទី31ខែមីនាឆ្នាំ2007មានមនុស្សប្រមាណជាង83000នាក់បានទទួលបាន DACA នេះការពីកំឡុងពេលឃោសនាស្វែងរកសម្លេងឆ្នោតលោកដូណាល់ចាំបានសន្យាលុបចោលកម្មវិធី DACA នេះតាមតែទូទៅវិញចាប់តាំងពីបានចូលកាន់កម្ពុជាដំណែងជាប្រធានរដ្ឋមន្ត្រីនោះលោកដូណាល់ចាំបានបង្ហាញគោលជំហរខុសពីអ្វីដែលគាត់បានអះអាងក្រៃក្រែងលោកចាំហាក់ចង់ដោះស្រាយសំណ
នឹងពីសមាជិកសភាអាមេរិកដែលបានទាមទារឲ្យពិចារណាគម្រប់ចោលកម្មវិធីផ្ដល់បានថ្នាក់នៅបណ្ដាសាសនានេះមេដឹកនាំអាមេរិកបានរួមគ្នាសរសេរលិខិតចំហមួយដែលបានក្រុមលើកអំពីផលវិបាកសេដ្ឋកិច្ចក្នុងករណីណាដែលរដ្ឋាភិបាលបានលោកត្រាំសម្រេចចិត្តលុបចោលកម្មវិធីនេះបើយោងតាមអាក្រុមសារលិខិតនោះគឺយុវជនទាំងនោះបានធំដឹងក្តីនៅលើតុដីសារអាមេរិកហើយយុវជនទាំងនោះបានចុះឈ្មោះក្នុងបញ្ជីអាជ្ញាធរអាមេរិកពួកគេបានធ្វើការស្
ប្រមាណ400,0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 00
លោកប្រធានបដីគូតែទុកឲ្យសភាទាំងពីរថ្នាក់ពលលើគឺសភាខុងក្រេជាអ្នកអាចកាត់លើជោគវាសនាយុវជនអន្តរប្រទេសទាំងនោះលើពីនេះមានសមាជិកគណៈបកសាធារណរដ្ឋតឹងរឹងមួយចំនួនក៏កំពុងដាក់សម្ពាធផងដែរមកលើលោកដូណាល់ត្រាំមានរដ្ឋចំនួន10ដែលមានអភិបាលរដ្ឋមកពីគណៈបកសាធារណរដ្ឋបានទុកពេលឲ្យលោកដូណាល់ត្រាំរហូតដល់ថ្ងៃទី5ខែកញ្ញានេះដើម្បីលុបចោលកម្មវិធី DAC នេះបើបំនោះទេបណ្ដារដ្ឋទាំងនោះនឹងប្រើតែវិធ
ីពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នកទស្សនៈសារព័ត៌មានតាមអត្ថបទកាសែតដែលបានបោះពុម្ពផ្សាយនៅថ្ងៃនេះនិយាយពីអ្វីខ្លះយើងស្ដាប់ការអធិប្បាយរបស់វ៉ាន់សុនធាដូចតទៅការចាប់ខ្លួនលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិទាំងកណ្ដាលយប់បានក្លាយជាប្រធានរឿងសំខាន់នៅលើទំព័រមុខរបស់កាសែតនានានៅថ្ងៃនេះកាសែត Khmer Times បានរំលេចនូវរូបភាពលោកកឹមសុខាក្នុងសម្លៀកបំពាក់អាវពណ៌សកំពុងឈរថ្លែងមួយស្លឹកធំនៅលើទំព័រមុខរបស់ខ្លួនតែម្ដងអមដោយរូបភាពនេះកាសែតបានដាក់ចំណងជើងធំធំជាភាសាអង់គ្លេសថាភាពចលាចលលោកកឹមសុខាត្រូវចាប់ខ្លួនមរណភាពនៃកាសែត The Cambodia Daily និងការបាក់បែកនៃលទ្ធិប្រជាធិបតេយ្យកាសែតភ្នំពេញប៉ុស្តិ៍នៅថ្ងៃនេះក៏បានរំលេចនូវរូបភាពលោកកឹមសុខាមួយស្លឹកធំនៅលើទំព័រមុខរបស់ខ្លួនផងដែរតែជារូបភាពលោកកឹមសុខាកំពុងត្រូវបានប៉ូលីសខ្មែរចាប់ខ្លួនកាលពីពាក់កណ្ដាលយប់ថ្ងៃសៅរ៍កន្លងទៅ
រូបភាពនេះគឺលំអសញ្ញរឿងថាកូនលោកកឹមសុខានិងមន្ត្រីចងខ្ពស់គណៈបកសង្គ្រោះជាតិមួយចំនួនទៀតអាចនឹងត្រូវចាប់ខ្លួនខណៈលោកកឹមសុខាត្រូវបានបញ្ជូនទៅកាន់គុកត្រពាំងផ្លុងរឿងតាក់ទងនឹងលោកកឹមសុខានេះកាសែតភ្នំពេញប៉ុស្តិ៍បានសរសេរដល់ទៅពីចំណងជើងឯណោះសម្រាប់ទំព័រមុខរបស់គេនៅថ្ងៃនេះរឿងមួយទៀតគឺការចាប់ខ្លួនលោកកឹមសុខាជាការកាត់ផ្តាច់ការបោះឆ្នោតដោយសេរីកាសែតបានសរសេរថាការចុះចាប់ខ
ដែលបានបង្ហាញពីការប្តេជ្ញាចិត្តរបស់ខ្លួនក្នុងការបោះឆ្នោតដោយសេរីយុត្តិធម៌និងប្រជាធិបតេយ្យសម្រាប់ការបោះឆ្នោតដ៏សំខាន់នៅឆ្នាំក្រោយ ចំណែកកាសែតអរិយស្មីកម្ពុជាវិញតាមរយៈវេបសាយរបស់ខ្លួនកាសែតនេះក៏បានសរសេររឿងទាក់ទងទៅនឹងការចាប់ខ្លួនលោកកឹមសុខាដែរដោយកាសែតបានសរសេរថាលោកហ៊ុនសែនប្រកាសពីការចាប់ខ្លួនលោកកឹមសុខានិងព្រមមានបរទេសមិនអោយលោកដៃកាសែតបានដកស្រង់ប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីដែលបានថ្លែងខ្លាំងៗនៅចំពោះមុខកម្មកកម្មការនីការពីម្សិលមិញមកចុះផ្សាយដូចនេះថាហេតុអ្វីបានជាយើងត្រូវចាប់បើគ្មានរឿងធ្ងន់ធ្ងរយើងមិនត្រូវច
រកអាបាតដៃទី3ជានរណាឥឡូវយើងរកឃើញបាតដៃទី3ហើយតាមរយៈ website របស់កាសែតអរិទ្ធិមីកម្ពុជាលោកនាយករដ្ឋមន្ត្រីបានបញ្ជាក់ទៀតថាស្ថានទម្ងន់វាកាន់តែធ្ងន់ហើយក៏ប៉ុន្តែរឿងនេះជារឿងក្បត់ជាតិដែលមានចែងនៅក្នុងក្រមព្រហ្មទណ្ឌត្រឹមត្រូវតម្រូវឲ្យចាប់ខ្លួនលោកកឹមសុខាហើយលោកក៏បានប្រមាថមិនឲ្យបរទេសណាលុកលាន់ចូលកិច្ចការផ្ទៃក្នុងរបស់កម្ពុជានោះដែររីឯសារព័ត៌មានស្និទ្ធនឹងរដ្ឋាភិបាលកម្ពុជា Fresh News វិញបានចាប់សរសេរបែបបញ្ជាក់វិញថាក្រសួងការបរទេសអាមេរិកសម្ដែងការព្រួយបារម្ភករណីលោកកឹមសុខាចំណែកអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាវិញឆ្លើយតបថាវាគ្រាន់តែជាយុទ្ធនាការដើម្បីបំរើក្រុមអាយ៉ងរបស់ខ្លួនតែប៉ុណ្ណោះ Fresh News បានសរសេរថានៅថ្ងៃទី3ខែកញ្ញាឆ្នាំ2017ក្រសួងការបរទេសអាមេរិកបានចេញសេចក្តីប្រកាសព័ត៌មានស្តីពីការចាប់ខ្លួនមេបកប្រឆាំងនៅប្រទេសកម្ពុជាដោយសម្ដែងការព្រះបរមចំពោះការចាប់ខ្លួនលោកកឹមសុខានេះចំណែកអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាវិញលោកផៃស៊ីផានបានអះអាងថាវាគ្រាន់តែជាយុទ្ធនាការបំផ្លាញនៅសមិទ្ធផលនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាគឺដើម្បីបំរើឲ្យក្រុមអាយ៉ងរបស់គេតែប៉ុណ្ណោះលោកផៃស៊ីផានបានប្រាប់សារព័ត៌មាន Fresh News ទៀតថាលោកកឹមសុខាជាអ្នកដឹកនាំគណៈបកនយោបាយមួយដែលកើតចេញពីការបណ្ដុះបណ្ដាលនិងឧបត្ថម្ភជាសង្កាត់ដោយសហរដ្ឋអាមេរិកលោកផៃស៊ីផានបញ្ជាក់ថាសិទ្ធិនៃការទទួលខុសត្រូវលើជោគវាសនារបស់កម្ពុជាត្រូវបានឈ្លានពាននិងជ្រៀតជ្រែកស្ទើររាល់អាណត្តិនៃការបោះឆ្នោតនីមួយៗពីភ្នាក់ងារសារដ្ឋអាមេរិកដែលប្រព្រឹត្តគណបកប្រឆាំងដឹកនាំដោយលោកកឹមសុខាឲ្យប្រឆាំងនឹងឆន្ទៈប្រជាពលរដ្ឋភាគច្រើនរបស់កម្ពុជាញ៉ាំងឲ្យលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាជួបនឹងឧបសគ្គជានិច្ចកាលងាកចេញពីប្រធានរឿងដ៏ក្តៅគគុកមួយនេះយើងងាកទៅចាប់អារម្មណ៍រឿងក្តៅមួយទៀតដែរនៅថ្ងៃនេះគឺការបិទកាសែត The Cambodia Daily កាសែតប្រពៃពោបានដាក់ចំណងជើងធំធំនៅលើទំព័រមុខរបស់ខ្លួនថាកាសែត The Cambodia Daily នឹងត្រូវបិទទ្វារចាប់ពីថ្ងៃច័ន្ទនេះទៅកាសែតបានរាយការណ៍ថាកាសែត The Cambodia Daily ដែលបានដំណើរការនៅកម្ពុជាអរិយាពេលជាង24ឆ្នាំមកហើយដែលត្រូវបានមជ្ឈដ្ឋានជាច្រើនចាត់ទុកថាជាកាសែតដែលហ៊ានសរសេរព័ត៌មានពិតពីភាពអាសកម្មនៅក្នុងសង្គមកម្ពុជាបានប្រកាសបិទដំណើរការបោះពុម្ពផ្សាយរបស់ខ្លួនបន្ទាប់ពីរដ្ឋាភិបាលទើបតែបានតម្រូវឲ្យបង់ពន្ធជាង6លានដុល្លារអាមេរិកដែលកាសែតនេះមិនបានបង់ពន្ធអស់រយៈពេលជាង10ឆ្នាំមកហើយចំពោះរឿងនេះសារព័ត៌មាន Fresh News វិញបានចាប់សរសេរថាលោកគង់វិបុលប្រកាសថាបើទោះបីជាកាសែត The Cambodia Daily បិទក៏ដោយក៏បំណុលពន្ធត្រូវតែសងអ្នកទទួលខុសត្រូវក៏មិនអាចចាកចេញពីកម្ពុជានោះទេ Fresh News បានចុះផ្សាយថាបន្ទាប់ពីកាសែតបរទេស The Cambodia Daily បានប្រកាសបិទការផ្សាយរបស់ខ្លួននៅថ្ងៃទី4ខែកញ្ញាឆ្នាំ2017នេះដោយពុំមានលទ្ធផលបង់ពន្ធជូនរដ្ឋាភិបាលកម្ពុជាតាមការកំណត់នោះភ្លាមៗលោកគង់វិបុលអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធដារបានថ្លែងថាបើទោះបីជាកាសែត The Cambodia Daily ប្រកាសបិទនៅថ្ងៃនេះក៏ដោយក៏បំណុលពន្ធត្រូវតែសងការអនុវត្តច្បាប់សារពើពន្ធត្រូវតែអនុវត្តហើយអ្នកទទួលខុសត្រូវក៏មិនអាចចាកចេញពីកម្ពុជានោះដែរ
ยุบประจำในตีเตสซาซาปอร์มิเอ็นในทางนี้โดยซาปอร์มิเอ็นออนไลน์ทำไมบานจับอารมณ์ตือเรื่องกระทรวงปอร์มิเอ็นเอาวิจุสตรีมรอยปีชุบสายปอร์มิเอ็นวิจุอาซิสไรหนึ่งวีโอเอทำไมบานจับสายทางกระทรวงปอร์มิเอ็นบานเจสิกได้จุดน้ำนั่งโดนวิจุมันโดนปอร์มิเอ็นสตรีกัมพูชีมรอยปีบรรจบกับสายหลังวิ่งในปอร์มิเอ็นระบบวิจุอาซิสไรหนึ่งวีโอเอจะปิดไงนี่ต่อเติมมาตามทำไมให้พอลได้กระทรวงห้ามมันเอาวิจุนิฟสายวิจุบอร์เต แต่งปีนี้คือเดือนซาไต่กระทรวงรัฐมนตรีวัตถุอาซิสไรนึงวัตถุวีโอเอผมต้อนบานโจเบนจีการจะไล่ดำนังสลับบับในกระทรวงปอดมิ้นในลาวตีนัสดาวิชุบารังอันตรชิตเอฟเอชิติเมตรัยในปีนี้การวิธีปอดมิ้นระยะเปิลเป็นเมมเอาต์มาเยื่อบานเชียนดาวตีเป็นจับหายสมาคมสำนักงานยกจะตกดะตามดันสตาร์บอลลงเนี่ยจะปีเวลีมังปีเดือนซีเลต่อเต้คือชีพปอดมิ้นชีพไปซาบารังหายในเวลีมังปีในซานสมนตีคือชีพปอดมิ้นคล้ายชีพไปซาขมายดันในจุดเรียบจูนลงเนี่ยในปอดมิ้นตอน การแต่งเนยกัมพูชีหนังเนยจงวิ่งปีพบโลกขยมสมอคุณสิทธาดาบันจุบินเชียพนาจักรเตงในไปนี้นิยมซอปิไซเนสักการะในวิชุบารังอันจะชิดเอฟีสมอคุณส้มกรบเลียง